ឃោសនិកទប់ជើងក្រែកុលសីនិយាយថាលោកកឹមសុខា បានផ្ដាច់ជីវិតនយោបាយរបស់ខ្លួន ដោយព្រមបំរើរាជរដ្ឋាភិបាលនិងបំរើជាតិអ្នកនិយាយនឹងខុសទេពេលព្រោះអ្នកនិយាយនឹងខំប្រឹងនិយាយអញ្ចឹងដើម្បីបង្អាប់លោកកឹមសុខា ព្រោះពួកនឹងមិនអាចធ្វើល្បិចឲ្យលោកកឹមសុខាជាប់គុកតទៅទៀតបានសូមបញ្ជាក់លោកកឹមសុខាត្រូវបានខាងសំរងស៊ី100លើ100%ក្បត់ចំណែកឯមូសុខហួរប៉ុលហមអេងឆៀងក្បត់ប្រធានខ្លួនឯងរត់ចោលប្រធានឲ្យជាប់គុកហើយខំផ្លុំភ្លើងឲ្យអាលាយសង្គ្រោះជាតិសង្គ្រោះជាតិអាលាយបាត់ទៅហើយ កឹមសុខារួចទោសវិញ ចំណែកអាសំរងស៊ីកំពុងតែសុំហ៊ុនសែនចូលទៅវិញ ចង់ធ្វើនយោបាយបន្តហ៊ុនសែនគាត់បិទទ្វារគាត់ឈប់ប្រើប្រាស់អញ្ចឹងវាតល់ច្រកត្រង់នេះវាក៏ខំប្រឹងនិយាយបង្អាប់កឹមសុខាកឹមសុខាគ្មានអីខាតទេ។